វូវូវូ វាមិនបានអញចឹងអញឆ្ងល់ដល់ហើយវាចេះតែមិនបានតែចូលចិត្តធ្វើតែអញ្ចឹង វូវូ ខ្ញុំមិនចូលរត់ទេខ្ញុំបាក់ទឹកចិត្តខ្លាំងណាស់ អើយវាគ្មានទៅបាក់ទឹកចិត្តកណ្ដោអីវាទេដកតាចូលចេញក្មួយឯងនោះក៏ចូលដែរឈប់ចូលឈប់ហ្វេក ខ្ញុំបាក់ទឹកចិត្តខ្ញុំស្រឡាញ់គេហេតុអីគេស្រឡាញ់អ្នកផ្សេងលោកតា អើយនេះមកពីគេឃើញមុខយើងគេស្អប់ថ្ងៃក្រោយចៅឯងទៅដល់ក្បែរគេកុំបេមុខគេបែរគូតឲ្យគេមើលអើ ហើយចុះលោកតាមកពីណាហេតុអីបាននិយាយផ្លែផ្លែ អូហូយើងគឺជូកណមមកពីណានយ៉ាងរហស្សនាមជ្រូកនេះអើអើយយ៉ាប់មែនយ៉ាប់មែនឌីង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 ឆាកជីវិតរបស់មនុស្សមានរូបគឺមានរូបមានរូបទៅបែងឌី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 ង ឌីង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  វូវូវូ វាមិនបានអញ្ចឹងអញឆ្ងល់ដល់ហើយចេះតែមិនបានតែចូលចិត្តធ្វើតែអញ្ចឹង វូវូ ហើយវាឈួតមិនវាយកទូរស័ព្ទទៅរុញលេងក្នុងទឹកមើលកប៉ាល់ហ្នឹង ថៃនឹង ហ៎កើតអីបាទចេះតែយកទូរស័ព្ទទៅវីវូវីវូដាក់នៅក្នុងទឹកក្នុងពួនហ្នឹងខូចតិចអស់លេងចូលទឹកចូលអីមិនខូចទូរស័ព្ទ អេមានអីត្រូវខូចទូរស័ព្ទខ្ញុំនេះទូរស័ព្ទរបស់ខ្ញុំលេងមួយទឹករងអីតែអញ្ចឹងនេះ ឆ្លងព្រីតខូចបាត់ឥឡូវហើយបាទយកទៅជាបហ៎ អត់ទេនេះនេះនេះមើលមើលពជាបានលេងទឹកមិនក៏នៅតែពជាបានដែរ ហ៎ ហ្នឹងហើយវាមានប្រព័ន្ធការពារទឹក អើយទូរស័ព្ទស្អីក៏ចម្លែកម្ល៉េះ អូនេះគេហៅថាទូរស័ព្ទ Honor model X5D អាខ្លាំងមែនខ្លាំងមែនទូរស័ព្ទអីតម្លាក់ចូលទឹកប៉ុណ្្នឹងហើយនៅមិនខូចទៀតអើយពេលយើងទៅនគរស៊ូវិញយើងនឹងទិញពី3ដើម្បីផ្ញើគួនអ៊ីនិងចាងហ្វៃ ពូ អឺ ពូឯងដូចចម្លែកដល់ហើយខ្ញុំសុំថតទុកមើលសិនបានអត់ពូសុំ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 ពូឯងថតមួយ អះថតហ៎ បាទ អើយ សុំថតមួយពូ បានដើ បាទ ហឹម 1 2 3 1 2 3អូពូចាក់តែឲ្យបេះដូងទៀតអូមួយទៀតពូមួយទៀតសំឡងទៀតសំឡងទៀតអូយចម្លែកណាស់ពូអឺមើលទៅរបៀបបុរាណប៉ុន្តែដល់ពេលមកធ្វើខ្ជូតខ្ជូតទៅវាសម័យវិញអញ្ចឹងណាពូអញ្ចឹងបើនៅក្នុងស្រុករបស់ខ្ញុំនៅភ្នំពេញគេថាមនុស្សឈួត អូឈួតហើយឈួតហើយ អេអត់អីទេពូខ្ញុំឃើញចម្លែកខ្ញុំសុំ selfie មួយទៀតមក អូយស្អាតមែនស្អាតមែនកាមេរ៉ាក៏ច្បាស់ដែរ អូអានេះកាមេរ៉ាច្បាស់ណាស់ទាំងមុខទាំងក្រោយគឺថតទៅច្បាស់ចេះហ្មង អូពេលដែលយើងបើកប្រាក់ខែយើងនឹងទិញហើយ បាទហើយតម្លៃវាវិញសមរម្យណាស់ពូ ថ្លៃប្រហែល អា Honor X5D នេះតម្លៃត្រឹមតែ119ដុល្លារទេពូ អូយើងអត់មានដុល្លារទេនៅស្រុកយើងមានតែដលឹងលក់មាសតែមួយដលឹងបាន បាទពូបាទ មិនភ្លេចរាប់មិនអស់អើយយើងទៅហើយណា បាទ អឺភ្នំសាហ្វាងខែ6អត់មានភ្លៀងតតែសោះហេតុអីបានជាថ្ងៃនេះភ្លៀងធ្លាក់ខ្លាំងដល់ម្លឹងទេវតាមិនជួយខ្ញុំជួយស៊ឺមកអីសត្វហង្សចាញ់ហើយសត្វក្អែកបែរជាឈ្នះ ណែពូមកពីណាហ្នឹងមានមិនភ្លៀងមិនអីទេនេះខ្ញុំស្រោចផ្កាហ្នឹងណា ពុតធើយតាពិតគឺទាវឆាតទេតើទាវឆាតហេតុអីបាននេះមកបាញ់ទឹកកន្លែងនេះ ណែទៅឆានបកាច់យកស្អីខ្ញុំស្រោចផ្កាហាងខ្ញុំតាណែចេញពីហាងយកបាត់ទិញមកទៅយកកូនឥឡូវណា អើយសាមែនសាមែនស្រីស្រីនៅតងអ៊ូពិតជាឆ្នះណាស់អើយហ៎អើយបើភ្នែកពិតជាមានទេវតាមែនសូមកូនចៅជួយថែរក្សាទេវតាផងហ៎អើយ ជប់អូន ចា អាប៉ែនេះមកដល់ហាងយើងទៀត អូយបងមិនសមដល់ហាងកអូនមួយថ្ងៃហី អង្គបងនេះទៅមិញបងយកអាទូរស័ព្ទរបស់បងទៅទិញនេះយកទៅលេងមួយទឹកវូវូហើយគាត់មកថាបងហ្នឹងវាចេះតាមមិនក្នុងខ្លួនហ្នឹងវាចេះតាមមិនហើយអូនឯងមើលរូបរាងគាត់ដូចរឿងជូកលៀងដូចជូកលៀងនៅក្នុងរឿងឆាវឆាវអញ្ចឹងហើយដល់ពេលសម្ដីរបស់គាត់ដូចកងសក់ហើយអត់យល់គាត់មែនណាឥឡូវចាំអាផ្កានេះបងស្រោចឲ្យទុកវាសិនណាថ្ងៃហ្នឹងគឺថាដឹងតែភ្ញៀវច្រើនឯងព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងណាអញ្ចឹងអូនឯងយកទូរស័ព្ទ Honor X5D នេះយកទៅប្រើការទៅអូនឯងថតភ្ញៀវថតអីផលលើ Facebook អញ្ចឹងណាហើយអូនឯងដឹងមិនអត់យើងសាក់ថ្មម្ដងណាប្រើប្រាស់រហូតបាន3ថ្ងៃណោះ អូលយមែនបង លយណាព្រោះអីថាមពលថ្មរបស់វាធំអូន អូ កម្លាំងថ្មវាធំណា អូអញ្ចឹង បានថតភ្ញៀវវិញ អើហ្នឹងហើយ ទូរស័ព្ទផង ហ្នឹងហើយហើយអានេះស្រាលហើយស្ដើងស្រួលកាន់ អូស្អាតហ្មងបងមកមកជុំមក បងយកទៅលេងមួយទឹកលេងមួយអីមកអេហ្មងវាអត់មានចូលទឹកទេវាមានប្រព័ន្ធការពារជំរាបទឹកទៀតហ៎ អញ្ចឹងអត់ទៅធ្វើការណាបាយចាំជួយស្រោចផ្កាហងណា អឺអឺអឺ បាត់នេះបាត់ទូរស័ព្ទធ្វើ នេះគឺជាទូរស័ព្ទ Honor X5D ណាបងប្អូនបាទអ្វីដែលខ្ញុំពេញចិត្តខ្លាំងនោះគឺថាវាមានថាមពលថ្មធំរហូតដល់5260មីលីអាំពែណោះគឺថាយើងអាចប្រើប្រាស់បានរហូតដល់3ថ្ងៃដោយមិនចាំបាច់សាកថ្មញឹកញាប់ណាបងប្អូនហើយអ្វីដែលពិសេសនោះគឺថាកម្លាំងម៉ាស៊ីននិងទំហំផ្ទុកទិន្នន័យរបស់វាគឺថាអេមតែម្ដងសម្រាប់ Honor X5D នេះបំពាក់ RAM 8GB គឺ 4 4G ណាបងប្អូនហើយជាមួយនឹង memory 64G ហើយបងប្អូនក៏អាចបន្ថែម memory ក្រៅបានទៅដល់1ទេណោះគឺថាអេមតែម្ដងចំណែកឯ X5D Plus វិញបំពាក់ជាមួយនឹង RAM 8GB 4 4ហើយនឹង memory 128G បងប្អូនក៏អាចបន្ថែមជាមួយនឹង memory ក្រៅបានរហូតដល់1ទេបានដូចគ្នាណាបងប្អូនបាទហើយអ្វីដែលពិសេសនោះគឺថាទូរស័ព្ទមួយគ្រឿងនេះគឺមាន AI កាមេរ៉ាណាបងប្អូន Honor X5D នេះបំពាក់ជាមួយនឹងកាមេរ៉ាមុខគឺ5 megapixel និងកាមេរ៉ាក្រោយ13 megapixel ជាមួយនឹងកាមេរ៉ា AI ថែមទៀតផងបងប្អូននិយាយទៅជាមួយនឹងកាមេរ៉ា AI នេះគឺថាវាថែមរូបភាពឲ្យយើងនឹងគឺកាន់តែស្រស់ស្អាតហើយកាន់តែច្បាស់ណាបងប្អូនចំណែកឯ Honor X5D Plus នេះបំពាក់ជាមួយនឹងកាមេរ៉ាមុខ5 megapixel និងកាមេរ៉ាក្រោយ50 megapixel រួមជាមួយនឹងកាមេរ៉ា AI ថែមទៀតផងបងប្អូនហើយសម្រាប់ទូរស័ព្ទមួយគ្រឿងនេះគឺថាវាប្រើប្រាស់ជាមួយនឹងបច្ចេកវិទ្យាការពារទឹកនិងធូលីកម្រិត IP54 មិនខ្លាចទឹកនិងមិនខ្លាចភ្លៀងហើយមិនខ្លាចធូលីដីចូលឡើយបងប្អូនបាទធានាថាប្រើដោយមានសុវត្ថិភាពមួយអេមតែម្ដងហើយសម្រាប់អេក្រង់វាវិញគឺថាធំច្បាស់ល្អត្រជាក់ភ្នែកតែម្ដងគឺទំហំរហូតដល់6.74អ៊ីងឯណោះនិយាយទៅគឺថាអេមហ៎បងប្អូនបាទមើល YouTube មើល TikTok លេងហ្គេមអីគឺថាពេញចិត្តស្ដោកជាមួយនឹងកម្រិត90 Hz គឺយើងអូសរលូនជាមួយនឹងបច្ចេកវិទ្យាការពារភ្នែក Honor ទៀតនិយាយទៅគឺថាតម្លៃប៉ុណ្នេះគឺអេមតែម្ដងកម្លាំងម៉ាស៊ីនឯតម្លៃរបស់វាវិញណាបងប្អូនដឹងប៉ុន្មានអត់សម្រាប់ Honor X5D គឺមានតម្លៃ119ដុល្លារឯ Honor X5D Plus មានតម្លៃ139ដុល្លារសម្រាប់ទូរស័ព្ទ Honor X5D នេះគឺថា design មកជាមួយនឹងរូបរាងស្រស់ស្អាតនិងទាក់ទាញជាមួយនឹងទម្ងន់ស្រាលត្រឹមតែ186ក្រាមតែប៉ុណ្ណោះនិងកម្រាស់ស្ដើងត្រឹមតែ7.89មីលីម៉ែត្រតែប៉ុណ្ណោះបងប្អូនហើយមាន3ជម្រើសមានដូចជា Black, Silver ហើយ Blue ណាបងប្អូន។